បាទជំរាបសួរទស្សនិកជនអតីតជនអស់គ្នាដែលតាមតានិយមតាមដាននៅកម្មវិធីវិភាគព័ត៌មានពេលព្រឹកប្រចាំថ្ងៃរបស់ក្រុមហ៊ុន Go Financial Global Investment បាទខ្ញុំមកជួបគ្នាសាជាថ្មីជាមួយខ្ញុំបាទគុណណាន់ដែលមានតួនាទីជាប្រធានភ្នាក់ងារជាងសារឧបករណ៍និសន្តនៅក្រុមហ៊ុន Go Financial Global Investment បាទថ្ងៃនេះយើងមានព័ត៌មានថ្មីថ្មីយើងនឹងយកមកធ្វើការចែករំលែកជូនទស្សនិកជនបាទដើម្បីទុកជាព័ត៌មានក៏ដូចជាចំណេះដឹងផងដែរបាទដល់ក្រឡេកមើលទៅលើបំរែបំរួលហាងឆេងទីផ្សារឧបករណ៍សំរបស់យើងកាលពីម្សិលមិញបាទជាពិសេសគឺតម្លៃមាសតែម្ដងបាទគឺវាមានការប្រែប្រួលច្រើនគួរសមបាទដែលការប្រែប្រួលនោះគឺមានទំហំរហូតដល់$35ក្នុងមួយអោនបាទដែលមានន័យថាតម្លៃកាលពីម្សិលមិញគឺបានចុះទាបរហូតដល់1848ក្នុងមួយអោនហើយក៏បានត្រឡប់ឡើងទៅលើវិញរហូតដល់តម្លៃDollar ក្នុងមួយអោនវិញបាទដោយតកតងទៅនឹងការឡើងនៃហាងឆេងមាសកាលពីម្សិលមិញនេះគឺដោយសារតែមានព័ត៌មានមួយតកតងទៅនឹងតម្លៃលោដុល្លារវាបានផ្លាស់ប្ដូរទិសដៅរបស់វាបាទមានន័យថាចាប់ផ្ដើមធ្លាក់ថ្លៃចុះមកវិញបាទហើយមូលហេតុដែលធ្វើឲ្យតម្លៃលោដុល្លារវាមានការធ្លាក់ថ្លៃនោះគឺបាទគឺដោយសារតែម្សិលមិញគឺមានការតស៊ូមតិរវាងគណៈបកនយោបាយរបស់សហរដ្ឋអាមេរិកបាទក្នុងនោះគឺមានគណៈបកសាធារណរដ្ឋដែលជាគណៈបករបស់លោកដូណានិងគណៈបកមួយទៀតគឺគណៈបកប្រជាធិបតេយ្យបាទដែលជាគណៈបករបស់លោកជូបៃដិនដែលជាដៃគូបញ្ញាភិបាលប្រកួតប្រជែងជាមួយនឹងលោកដូណាល់ត្រាំបាទគូរំលឹកផងដែរតកតងទៅនឹងការបោះឆ្នោតនៅសហរដ្ឋអាមេរិកគឺនឹងប្រព្រឹត្តឡើងនៅខែវិច្ឆិកានៅខាងមុខនេះបាទគឺនៅក្នុងរយៈពេលប្រហែលខែខាងមុខនេះបាទយើងចង់នឹងបាំងតែមួយខែទៀតទេគឺនឹងដល់រដូវការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីរបស់សហរដ្ឋអាមេរិកបាទដោយបច្ចុប្បន្ននោះគឺមាន2រូបគឺលោកដូណាល់ត្រាំដដែលបាទដែលជាប្រធានាធិបតីបច្ចុប្បន្នរបស់សហរដ្ឋអាមេរិកហើយនឹងដៃគូបច្ចុប្បន្នមួយខាងទៀតនោះគឺលោកជូបៃដិនបាទតើតើនឹងការធ្វើការតស៊ូមតិទៅលើគោលនយោបាយរបស់ដៃគូរៀងៗខ្លួនគឺជាអ្វីមួយដែលបង្ហាញថាក៏ជាក្តីបារម្ភរបស់អ្នកវិនិយោគដែរពីព្រោះអីតកតងទៅនឹងការបោះឆ្នោតក៏អ្នកទាំងអស់គ្នាមិនដឹងថាលទ្ធផលនឹងទៅជាយ៉ាងណាទេធម្មតាការបោះឆ្នោតនឹងបង្ហាញពីគោលនយោបាយរៀងៗខ្លួនក៏ប៉ុន្តែតកតងទៅនឹងប្រសិទ្ធភាពក៏ដូចជាការអនុវត្តបានលទ្ធផលយ៉ាងណានោះក៏យើងនៅតែមិនទាន់ដឹងនៅឡើយទេបាទដូច្នោះតកតងទៅនឹងការវិតម្លៃគឺនៅតែរង់ចាំមើលទាំងអស់គ្នាបាទហើយក៏ជាមូលហេតុមួយធ្វើឲ្យមានក្តីបារម្ភសម្រាប់អ្នកវិនិយោគទៅលើតម្លៃប្រាក់ដុល្លារបាទហើយក៏ជាមូលហេតុដែលធ្វើឲ្យប្រាក់ដុល្លារមានការប្រែប្រួលផងដែរបាទបើយើងក៏លើកមើលទៅលើតម្លៃហាងឆេងគូរូបិយប័ណ្ណផ្សេងទៀតនោះបាទជាពិសេសគឺហាងឆេងផោនបាទធៀបជាមួយនឹងរូបិយប័ណ្ណដុល្លារតែម្ដងបាទគឺស្កាលពីម្សិលមិញគឺលុយផោនបានឡើងរហូតដល់ 1.2928 បាទដែលជាតម្លៃមួយខ្ពស់ចុងក្រោយនៅក្នុងរយៈពេលដែលកំពុងតែមានបញ្ហាតាក់ទងទៅនឹង Brexit ក៏ដូចជាតាក់ទងទៅនឹង Trade Deal ផងដែរបាទវាគួបផ្សំទៅនឹងការពីម្សិលមិញផងដែរតាក់ទងទៅនឹងព័ត៌មានអំពីបញ្ហា Trade Deal នេះដដែលគឺយើងឃើញថាមានសញ្ញាវិជ្ជមានបន្តិចបន្តួចបាទតកតងទៅនឹងការធ្វើត្រេតនេះរវាងចក្រភពអង់គ្លេសជាមួយនឹងសហគមន៍អឺរ៉ុបបាទដោយមានការលើកឡើងថាទោះបីជាវាមានត្រូវការប្រើពេលទោះបីជាត្រូវការប្រើពេលយូរក៏ដោយក៏គេសង្ឃឹមថាត្រេតនេះនឹងដល់ចំណុចមួយដែលអាចទទួលយកបានទាំងសងខាងមានន័យថាសកលល្អសម្រាប់ចក្រភពអង់គ្លេសផងនិងល្អសម្រាប់ចក្រភពសំដុះល្អសម្រាប់សហគមន៍អឺរ៉ុបផងដែរបាទដោយជាដើមនេះហើយជាសញ្ញាវិជ្ជមានហើយគូផ្សំនឹងតម្លៃលោដុល្លារខ្លួនឯងមានការកើនឡើងផងនោះក៏ធ្វើឲ្យតម្លៃរបស់ផោនមានការងើបឡើងឡើងរហូតដល់ 1.2928 បាទដល់ត្រឡប់មកវិញបើសិនជាយើងមើលទៅលើទិន្នន័យប្រចាំសប្តាហ៍នៅក្នុងសប្តាហ៍នេះតែម្ដងជាពិសេសគឺតកតងទៅនឹងទិន្នន័យសន្ទុះសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលយើងមើលតាមរយៈ website Forex Factory បាទនៅក្នុងសប្តាហ៍នេះគឺមានព័ត៌មានសំខាន់ដែលអ្នកវិនិយោគទាំងអស់គ្នាកំពុងតែផ្ដោតនឹងរងចាំទៅលើទិន្នន័យជាក់ស្ដែងបាទក្នុងនោះគឺមានដូចជា Non Farm Payroll ដែលជាទិន្នន័យសេដ្ឋកិច្ចសំខាន់របស់សហរដ្ឋអាមេរិកដែលនឹងចេញជារៀងរាល់ខែដើមសប្តាហ៍សំទុះដើមខែរៀងរាល់ថ្ងៃសុខបាទហើយនឹងទិន្នន័យសំខាន់មួយទៀតនោះគឺតកតទៅនឹងអត្រាអ្នកអត់មានការងារធ្វើដែលជាទិន្នន័យមួយសំខាន់សម្រាប់សហរដ្ឋអាមេរិកផងដែរហើយក៏ជាទិន្នន័យចេញជារៀងរាល់ខែផងដែរដើមសប្តាហ៍នៅក្នុងថ្ងៃជាមួយ Non Farm Payroll បាទគឺយើងចង់គឺថ្ងៃសុខរៀងរាល់ថ្ងៃសុខដើមសប្តាហ៍បាទដល់សង្កេតឃើញថាតកតទៅនឹងបំរែបំរួលថ្លៃបាទសំទុះតកតទៅនឹង
សន្ទុះទិន្នន័យតកតងទៅនឹងអត្រាអ្នកអត់មានការងារធ្វើបាទដោយមានការទូទាយឬក៏មានការព្យាករណ៍ថានឹងធ្លាក់មកនៅក្នុងកម្រិត 8.2% បាទដល់ធៀបជាមួយនឹងខែមុនគឺមានរហូតដល់ 8.4% បាទដល់នេះជាសញ្ញាមួយល្អបាទដល់ជាសញ្ញាមួយល្អតកតងទៅនឹងចំនួនអត់មានការងារធ្វើនឹងមានការធ្លាក់ចុះបាទផ្ទុយទៅវិញតកតងនឹង Farm Payroll មានការព្យាករណ៍មកគឺតិចជាងការពីខែមុនបាទដល់ការពីខែមុនគឺ 1371k បាទដែលជាទិន្នន័យមួយល្អបាទប៉ុន្តែជាក់ស្ដែងនៅក្នុងការព្យាករណ៍គឺត្រឹមតែ 900k តែប៉ុណ្ណោះបាទដោយនេះដែលតាមរយៈទិន្នន័យនេះគឺចង់បង្ហាញថាសន្ទុះសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកអាចនឹងមានការថមថយចុះបាទប៉ុន្តែនេះគ្រាន់តែជាការព្យាករណ៍របស់សេដ្ឋកិច្ចនៅក្នុងសហរដ្ឋអាមេរិកតែប៉ុណ្ណោះតើតងនឹងទិន្នន័យជាក់ស្ដែងទៅប្រកាសយ៉ាងណានោះគឺយើងនឹងរងចាំទាំងអស់គ្នានៅថ្ងៃសុក្រវេលាម៉ោង 7:30 នាទីយប់បាទបាទសម្រាប់ការរីកមិនរបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះខ្ញុំបាទសូមរីកមិនដល់អតិថិជននៅក្នុងការធ្វើការជួញដូរទៅលើតម្លៃហាងឆេងបាទជាពិសេសគឺតម្លៃមួយតែម្ដងគឺអតិថិជនអាចរងចាំទិញនៅក្នុងតម្លៃ1870ទៅ1872បាទហើយ complex ធ្វើការ stop loss នៅក្នុងតម្លៃ1865បាទដែលយើងគិតថាតម្លៃនេះជាតម្លៃមួយដែលមានអាចនឹងធ្លាក់ត្រឡប់មកសិនបាទបន្តមកវានឹងឡើងចាប់ពីចំណុចនេះឡើងទៅវិញបាទដូច្នេះសម្រាប់ការជួញដូរក៏ដូចជាវិនិយោគទៅលើទីផ្សារឧបករណ៍នេសាទរបស់យើងសូមអតិថិជនធ្វើការប្រុងប្រយ័ត្នបាទធ្វើការជួញដូរដោយប្រុងប្រយ័ត្នដោយយើងត្រូវតែជួញដូរជាមួយនឹងព័ត៌មានក៏ដូចជាទិន្នន័យអ្វីមួយដែលអាចបញ្ជាក់ថាទីផ្សាររបស់យើងវានឹងប្រែប្រួលឡើងក៏ចុះបាទហើយម្យ៉ាងវិញទៀតនោះអ្វីដែលជាលក្ខខណ្ឌនៅក្នុងការ trade ដើម្បីឲ្យមានប្រសិទ្ធភាពក៏ដូចជាការការពារហានិភ័យនោះគឺសូម complex stop loss បាទក៏ដូចជាដាក់ take profit ផងដែរដើម្បីជៀសវាងអំពីហានិភ័យដែលអាចកើតឡើងក្នុងពេលណាមួយបាទដូច្នេះសូមអតិថិជនរងចាំទៅលើទិន្នន័យក៏ដូចជាព័ត៌មានផ្សេងផ្សេងទៀតដែលនឹងចេញនៅពេលក្រោយបាទដូច្នេះសម្រាប់ថ្ងៃនេះខ្ញុំបាទមានព័ត៌មានត្រឹមតែប៉ុណ្ណឹងដើម្បីចែករំលែកជូនទស្សនិកជនទាំងអស់គ្នាបាទជាចុងក្រោយដោយសារតែពេលវេលាមានកំណត់បើសិនជាអតិថិជនមានជាចម្ងល់តាក់ទងទៅនឹងការជួញដូរក៏ដូចជាចម្ងល់តាក់ទងទៅនឹងការព័ត៌មានផ្សេងផ្សេងអតិថិជនអាចធ្វើការ comment បាទក៏ដូចជាធ្វើការ call តាមរយៈលេខទូរស័ព្ទខ្ញុំបាទគុណណាំងសូមអរគុណសូមជម្រាបលា GFG Investment Now everyone can trade gold